តំណាងរាជគណៈបក្សសង្គ្រោះជាតិលោកអ៊ុំសំអាតអះអាងថាលោកនឹងគាំទ្រលោកហ៊ុនសែនជាស្នាក់ស្នេហាជាតិពេញទំហឹងប្រសិនបើលោកហ៊ុនសែនប្រកាសឲ្យរដ្ឋសភាឯកបករបស់គណៈបក្សប្រជាជនកម្ពុជាលុបចោលសិទ្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005តំណាងរាជគណៈបក្សសង្គ្រោះជាតិលោកអ៊ុំសំអាតបានសរសេរនៅលើទំព័រ Facebook របស់លោកកាលពីថ្ងៃទី28ខែមេសាម្សិលមិញនេះថាលោកសូមអំពាវនាវឲ្យលោកហ៊ុនសែនដែលហ៊ានប្រតិកម្មខ្លាំងៗទៅកាន់ប្រទេសវៀតណាមពាក់ព័ន្ធទៅនឹងបញ្ហាប្រេងជីហ្វូណុលលោកអ៊ុំសមានអះអាងថាលោកនឹងគាំទ្រលោកហ៊ុនសែនជាអ្នកស្នេហាជាតិពេញទំហឹងប្រសិនបើលោកហ៊ុនសែនប្រកាសឲ្យរដ្ឋសភាឯកបៈរបស់គណៈបកប្រជាជនកម្ពុជាលុបចោលសិទ្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005ដែលយកតាមសិទ្ធិសញ្ញាព្រំដែនរដ្ឋឆ្នាំ1985សម័យវៀតណាមគ្រប់គ្រងកម្ពុជានិងទាមទារយកទឹកដីខ្មែរដែលវៀតណាមឈ្លានពានត្រឡប់មកវិញដូចជាកោះត្រល់និងចង្កោមកោះក្រចកសេះដែលវៀតណាមកំពុងតែគ្រប់គ្រងសពថ្ងៃនេះតំណាងរាជគណៈបកប្រជាជនរូបនេះបញ្ជាក់ថាក្រៅពីលុបចោលនៅសិទ្ធិសញ្ញាខុសច្បាប់នានាលោកហ៊ុនសែនត្រូវតែបណ្ដេញជនអន្តោប្រវេសន៍វៀតណាមខុសច្បាប់ពីកម្ពុជាឲ្យអស់លុបចោលតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាវៀតណាមនិងឡាវហើយប្តឹងវៀតណាមទៅកាន់តុលាការអាជ្ញាកណ្ដាលអន្តរជាតិដើម្បីទាមទារកោះត្រល់និងចង្កោមកោះក្រចកសេះមកវិញរួមទាំងលុបចោលនៅស្ទប់មិត្តភាពកម្ពុជាវៀតណាមដែលកំពុងតែសាងសង់ទាំង25រាជធានីខេត្តក្នុងប្រទេសកម្ពុជាសប្តាហ៍នេះផងដែរនោះទើបអាចបញ្ជាក់បានថាលោកហ៊ុនសែនលែងបំរើផលប្រយោជន៍វៀតណាមតទៅទៀតហើយលោកអ៊ុំសំអាតបារម្ភថាការបំផុសគំនិតរបស់មេដឹកនាំបកកណ្ដាលលោកហ៊ុនសែនប្រឆាំងទៅនឹងរដ្ឋាភិបាលវៀតណាមជុំវិញការសាងសង់ប្រេងជីហ្វូណនគឺជាល្បិចកេងចំណេញនយោបាយព្រួញមួយបាញ់បានសត្វពីរលោកថាករណីនេះគឺប្រហាក់ប្រហែលគ្នាទៅនឹងករណីប្រជាពិធដ្ឋបំផុសគំនិតជាតិនិយមប្រឆាំងនឹងរដ្ឋាភិបាលថៃជុំវិញប្រាសាទព្រះវិហារដែលធ្វើឲ្យគណៈបកប្រជាជនកម្ពុជាឈ្នះការបោះឆ្នោតទទួលបាន90អាសនៈក្នុងរដ្ឋសភាកាលពីអំឡុងឆ្នាំ2008ដូច្នោះដែរលោកបន្តថែមថាអ្វីដែលលោកបារម្ភនោះគឺលោកហ៊ុនសែនកំពុងតែធ្វើប្រជាពិធដ្ឋដោយប្រើល្បិចកលនយោបាយព្រួញមួយបាញ់យកសត្វពីរដែលសត្វទី1គឺជាល្បិចស្ដារប្រជាប្រិយភាពរដ្ឋាភិបាលកូនប្រុសរបស់គាត់ដែលកំពុងតែធ្លាក់ចុះហើយសត្វទី2គឺការប្រើល្បិចគៀងគររកការគ្រប់គ្រងប្រឆាំងទៅនឹងលោកសំរងស៊ីជុំវិញភាពចម្រូងចម្រាសរឿងប្រៃជីកហ្វូណនដែលគ្រោងនឹងដំណើរការសាងសង់នៅពេលខាងមុខនេះកាលពីថ្ងៃទី26ខែមេសាឆ្នាំ2024មេដឹកនាំបកកណ្ដាលលោកហ៊ុនសែនបានលើកឡើងនៅក្នុងកម្មវិធីសន្និបាតលើកទី1និងកម្មវិធីទទួលអាហារសាមគ្គីជាមួយនឹងសមាគមអុកញ៉ាកម្ពុជាថាលោកត្រូវតែអនុវត្តនូវគម្រោងសាងសង់ប្រៃជីកហ្វូណនឲ្យបានទោះក្នុងតម្លៃណាក៏ដោយលោកហ៊ុនសែនប្រតិកម្មទៅកាន់រដ្ឋាភិបាលវៀតណាមខ្លាំងៗថាការសាងសង់ប្រៃជីកហ្វូណនមិនប៉ះពាល់ដល់ប្រព័ន្ធអេកូឡូស៊ីទេហើយក៏មិនមែនដើម្បីបំរើប្រយោជន៍ឲ្យកងទ័ពជើងទឹកចិនដោយជាការចោទប្រកាន់របស់វិទ្យាស្ថានអភិវឌ្ឍការស្រាវជ្រាវបូព៌ារបស់ប្រទេសវៀតណាមដែរក្នុងនោះលោកហ៊ុនសែនក៏បានប្រតិកម្មទៅនឹងការលើកឡើងរបស់លោកសំរងស៊ីជុំវិញប្រជិញនេះដែរថាការអះអាងរបស់លោកសំរងស៊ីគឺមានទំនោរទៅរកវៀតណាមក្នុងបំណងប្រឆាំងនឹងផលប្រយោជន៍របស់កម្ពុជាមេដឹកនាំបកកណ្ដាលរូបនេះបញ្ជាក់ថាចាប់ពីពេលនេះតទៅកម្ពុជានឹងមិនចរចាជាមួយវៀតណាមក្នុងការសាងសង់ប្រជិញនេះទេទុយទៅវិញប្រសិនបើប្រទេសវៀតណាមចង់បានឯកសារសិក្សាពីប្រជិញនេះពួកគេអាចទៅយកពីគណៈកម្មាធិការទន្លេមេគង្គគណៈកម្ពុជានិងសន្យាផ្ដល់ឲ្យរដ្ឋឯកសារស្ដីពីប្រជិញនេះគ្រប់ពេលវេលាទាំងអស់អ្នកវិភាគនយោបាយនឹងជាប្រធានវេទិកាពលរដ្ឋលោកកឹមសុខបានប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃនេះថាសេចក្តីថ្លែងខ្លាំងៗរបស់លោកហ៊ុនសែនប្រតិកម្មទៅនឹងវៀតណាមអាចចាត់ទុកថាជាការបង្ហាញសញ្ញាមួយក្នុងការព្យាយាមរើខ្លួនចេញពីការត្រួតត្រារបស់វៀតណាមហើយការដែលលោកហ៊ុនសែនចាប់ផ្ដើមមានទំនុកចិត្តហ៊ានឆ្លើយតបទៅនឹងវៀតណាមបែបនេះគឺជាសញ្ញាបង្ហាញដែរថាគាត់
ក៏ទទួលបានការជ្រោមជ្រែងកាន់តែគួរឲ្យជឿជាក់ពីភាគីចិននៅពេលនេះដែរលោកកឹមសុខលើកឡើងថាលោកលើកទឹកចិត្តឲ្យលោកហ៊ុនសែនប្រឹងប្រែងជំនះរើខ្លួនពីវៀតណាមហើយការព្យាយាមរបស់លោកហ៊ុនសែនអាចធ្វើទៅរួចប្រសិនបើគាត់ខិតខំផ្សះផ្សាបង្រួបបង្រួមនយោបាយផ្ទៃក្នុងជាតិខ្មែរព្រោះថាការតទល់នឹងមហិច្ឆតាមិនល្អរបស់វៀតណាមគឺជារឿងធំណាស់ដូច្នេះតើតើមានការគ្រប់គ្រងជាលក្ខណៈជាតិទាំងមូលទើបមានសក្តិសង្ឃឹមខ្ពស់ដល់ការសម្រេចគោលដៅជាតិពិតប្រាកដអ្នកវិភាគនយោបាយរូបនេះបញ្ជាក់ថាពេលនេះគឺជាដំណាក់កាលដ៏អំណោយផលបំផុតសម្រាប់លោកហ៊ុនសែនដែលត្រូវធ្វើរឿងពីរដើម្បីបុព្វហេតុជាតិខ្មែរគឺការផ្សះផ្សាបង្រួបបង្រួមជាតិខ្មែរនិងការសាងសង់ប្រជាហ្វូណនឲ្យបានហើយទន្ទឹមគ្នានេះគាត់ក៏ត្រូវប្រើមធ្យោបាយដោះខ្លួនចេញពីវៀតណាមដែរស្របពេលដែលភាគីចិនបានចេញមុខការពារគាត់ពេញទំហឹងទៅហើយនោះ